បាត់អត្តសញ្ញាណយើងបាត់ពីពិភពលោកបាត់ចេញវាបដោយគំនិតវាត្រៀមចាំរាប់រយឆ្នាំមកហើយវាខំផ្សាយវប្បធម៌ខំស្អីស្អីសពបែបចាប់យ៉ាងអប្សរាស្អីស្អីនេះដល់យើង3ឆ្នាំ8ខែសម័យប៉ុលពតផ្សាយអាសក់ខ្លីហ្នឹងមួកកតឹបហើយខោអាវអាវខ្មៅកម្មាក្រហមបាត់អស់អប្សរាអីអីហ្នឹងហើយ តែវប្បធម៌ខុស ហ្នឹងហើយអញ្ចឹងទៅសួរពិភពលោកទៅអាណាគេសួរខ្មែរ No, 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 Cambodia, Thailand, Thailand. ហ្នឹងហើយគ្មានណាស្គាល់លេងណាស្គាល់ខ្មែរអស់អាលីងហ្នឹងហើយអប្សរាអីអីហ្នឹងដល់ទីបំផុតវាថាខ្មែរមានមែនតែខ្មែរមែនតែនវាយើងខ្មែរកើតក្រោយលួចដីលួចប្រាសាទវាទេពិភពលោកជឿទាំងស្រុងហ្នឹងហើយកុំបានបារាំងជួយជួយនាំយកទៅបង្ហាញពិភពលោកណាបង្ហាញប្រពៃណីវប្បធម៌សាសនាលើពិភពលោកហ្នឹងកុំអីវាវាយប្រហារយើងដួលខ្ទេចគ្រប់មុខទាំងអស់ណា ជាបាទថៃបារាំងបានខុបខិតគ្នាហើយបានដឹងថាទ្រព្យសម្បត្តិរបស់ខ្មែរបរិបូរទៅដោយមានតម្លៃហើយក៏មានបំណងចង់ប្រគល់អំណាចអនាគតនឹងទៅឲ្យថៃនឹងជាម្ចាស់ប្រទេសរបស់ខ្មែរ។